សូមស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះ ម៉ោង 7 យប់ កម្មវិធីព័ត៌មានដោយពុនសុផាន់ អង្គការ UNICEF ថ្កោលទោសអាជីវកម្មនាំចិញ្ចឹមទឹកដោះម្ដាយពីកម្ពុជាទៅអាមេរិក គណៈបកកាន់អំណាចដាក់ចេញពាក្យស្លោកចំនួន 35 សម្រាប់ឃោសនាបោះឆ្នោតឃុំសង្កាត់ អញ្ញាធននិងគណៈកម្មការចំនួន 5 ត្រូវផ្ទេរចេញពីគណៈរដ្ឋមន្ត្រី បានរំលឹកខួប1ឆ្នាំនៃភារកម្មនៅអាកាសយានដ្ឋានក្រុងប្រេសែល នៅក្នុងប្រទេសបារាំង រដ្ឋមន្ត្រីមហាផ្ទៃជាប់រឿងអាស្រូវយកមិនទាន់ពេញវ័យមកធ្វើជាជំនួយការសភាលាចេញពីដំណែង ក្រុមប្រទេសសម្ព័ន្ធប្រឆាំងនឹងក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមបានកិច្ចប្រជុំលើកដំបូងបន្ទាប់ពីលោកដូណាល់ត្រាំឡើងកាន់តំណែង RFI អង្គការគាំពារផ្នែកកុមាររបស់អង្គការសហប្រជាជាតិ លោកស្រីអ៊ីមែនមូរូកាអ្នកនាំពាក្យរបស់អង្គការយូនីសេហ្វប្រចាំនៅកម្ពុជាបានបញ្ជាក់ថាបរិមាណលើសនៃទឹកដោះម្ដាយគឺគួរតែរសើរឲ្យមាននៅក្នុងប្រទេសកម្ពុជាដែលជាប្រទេសក្រីក្រមួយនៅអាស៊ីអាគ្នេយ៍ដែលទីរួចជាច្រើនកំពុងខ្វះសារជាតិចិញ្ចឹមដែលល្អៗបើតាមអ្នកនាំពាក្យរូបនេះទឹកដោះម្ដាយមិនគួរណាគេធ្វើអាជីវកម្មលើស្ត្រីខ្មែរក្រីក្រសម្រាប់តែប្រាក់ចំណេញនិងគោលបំណងអាជីវកម្មសោះឡើយ ប្រតិកម្មរបស់អង្គការយូនីសេហ្វនេះបានកើតឡើងនៅចំពោះដែលរដ្ឋាភិបាលកម្ពុជាបានសម្រេចផ្អាកការនាំចេញទឹកដោះម្ដាយទៅកាន់ទីផ្សារអាមេរិកកាលពីថ្ងៃច័ន្ទព្រោះតែខ្លាចស្ត្រីជាម្ដាយមិនបានផ្ដល់អាហាររូបត្ថម្ភគ្រប់គ្រាន់ដល់កូនៗនិងបារម្ភខ្លាចតែតុងទៅនឹងការគេប្រវាញ់សេរីរៀងរបស់មនុស្សលោកស្រីអ៊ីមែនមូរូកាបានលើកឡើងថាទឹកដោះម្ដាយអាចទទួលថាជាប្រភេទជីវកម្មមួយរបស់មនុស្សវាគឺដូចគ្នាទៅនឹង
ដែលជាការបញ្ជាក់ថាសុខភាពរបស់ទារកនៅក្នុងប្រទេសកម្ពុជាហើយការចិញ្ចឹមកូនដោយទឹកដោះគឺជាកត្តាសំខាន់បំផុតមួយនៅក្នុងការផ្តល់ឲ្យទារកនូវសុខភាពល្អនិងសារពាង្គកាយមាំមួន លោកមមប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលកម្ពុជាមិនអាចតតងសុំការបញ្ជាក់បាននោះទេថាតើនឹងមានការបញ្ឈប់ឬក៏មិនបញ្ឈប់អាជីវកម្មទឹកដោះម្ដាយនេះជានិរន្តរ៍ឬក៏យ៉ាងណានោះក៏ប៉ុន្តែការពីម្សិលមិញលោកបានប្រាប់បណ្ដាញសារព័ត៌មានថាក្រសួងបានបង្កើតគណៈកម្មការមួយដើម្បីពិនិត្យលើបញ្ហានេះមុននឹងធ្វើការសម្រេចចិត្តតែទោះជាយ៉ាងណាលោកបានបញ្ចេញគំនិតផ្ទាល់ខ្លួនថាការកេងប្រវ័ញ្ចលើសរីរាង្គមនុស្សគ
ក្រុមហ៊ុនដែលទទួលទិញយកទឹកដោះម្ដាយពីស្ដេចខ្មែរក្រីក្រដើម្បីនាំចេញទៅលក់បន្តនៅលើទីផ្សារអាមេរិកហើយនៅពេលនេះក្រុមហ៊ុននេះក៏បានផ្អាកប្រតិបត្តិការរបស់ខ្លួនជាបន្តអាសន្នសិនដែរ ចំណែកលោកសំរងស៊ីអតីតប្រធានបក្សសង្គ្រោះជាតិនៅថ្ងៃទី22មីនានេះបានសរសេរនៅលើ Facebook របស់ខ្លួនថានៅថ្ងៃទី31មីនាឆ្នាំ2017ខាងមុខនេះយើងនឹងដឹងពីសេចក្តីសម្រេចរបស់ក្រុមហ៊ុនអាមេរិកកាំងឆេវរ៉ុនដែលជាម្ចាស់ស្ថានីយ៍ប្រេងសាំងកាល់តិចនៅក្នុងការផ្ដល់វីដេអូកាមេរ៉ាសុវត្ថិភាពបង្ហាញពីការបាញ់សម្លាប់លោកបណ្ឌិតកែមលីនៅថ្ងៃទី10កក្កដាឆ្នាំ2016នៅក្នុងស្ថានីយ៍កាល់តិចនៅរាជធានីភ
ពីស្លោកចំនួន 35 សម្រាប់ប្រើប្រាស់នៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ចាប់ពីថ្ងៃទី 20 ខែឧសភាដល់ថ្ងៃទី 2 ខែមិថុនាខាងមុខពាក្យស្លោកទាំង 35នេះភាគច្រើនដូចទៅនឹងពាក្យស្លោកសម្រាប់ការបោះឆ្នោតមុនដែរអ្នកតាមដាននយោបាយមួយចំនួនចាត់ទុកពាក្យស្លោកទាំងនេះថាមិនសូវទាន់សម័យប៉ុន្តែសម្រាប់អ្នកនាំពាក្យគណៈបកពាក្យស្លោកសម្រាប់ឃោសនាការបោះឆ្នោតផ្ដោតសំខា
ពាក្យស្លោកទាំង35របស់គណៈបកប្រជាជនកម្ពុជាដែលនឹងត្រូវប្រើប្រាស់ក្នុងយុទ្ធនាការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខនេះត្រួតត្រាស់ផ្ដោតសំខាន់ទៅលើជាជំនះថ្ងៃ7មករាសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍក្រៅពីវិស័យដ៏ទូលំទូលាយនេះ ពាក្យស្លោករបស់គណៈបកកណ្ដាលអំណាចក៏ផ្ដោតលើរបៀបវិរៈផ្សេងទៀតផងដែរដូចជាការការពារសិទ្ធិមនុស្សការអភិវឌ្ឍវិស័យកសិកម្មជួយវិស័យសង្គមកិច្ចបង្កើតការងារការពារធនធានធម្មជាតិពង្រឹងសេវាសាធារណៈនិងកាត់បន្ថយអត្រាការប្រាក់ក្នុងវិស័យមីក្រូហិរញ្ញវត្ថុជាដើមលោកសុកអេសាន អ្នកនាំពាក្យគណៈបកកណ្ដាលអំណាចបានគូបញ្ជាក់ប្រវត្តិរបស់រាជរដ្ឋាភិបាលក៏ដូចជាឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋជាការកត់សម្គាល់ពាក្យស្លោកទាំង35របស់គណៈបកប្រជាជនកម្ពុជាសម្រាប់ការបោះឆ្នោតឃុំសង្កាត់ខាងមុខនេះភាគច្រើនគឺដូចទៅនឹងពាក្យស្លោកសម្រាប់ការបោះឆ្នោតមុនដែរអ្នកតាមដាននយោបាយមួយចំនួនចាត់ទុកពាក្យស្លោកទាំងនេះថាមិនសូវទាន់សម័យទេ បាទធៀបទៅនឹងពាក្យស្លោករបស់គណៈបកដទៃទៀតមិនត្រឹមតែមិនទាន់សម័យទេសម្រាប់អ្នកវិភាគបញ្ហានយោបាយគណៈបកកណ្ដាលអំណាចថែមទាំងមិនអាចធ្វើបានទៅតាមពាក្យស្លោកដែលបានដាក់ចេញទាំងស្រុងទៀតផងយ៉ាងណាក៏ដោយលោកសុកអេសានបានអះអាងថាគណៈបកកណ្ដាលអំណាចបានអនុវត្តទៅតាមពាក្យស្លោកដែលបានដាក់ចេញសម្រាប់ការឃោសនាបោះឆ្នោតជាង30ឆ្នាំមកហើយលោកថាពាក្យស្លោកសម្រាប់ការឃោសនាបោះឆ្នោតរបស់គណៈបក ប្រជាជនកម្ពុជាផ្ដោតសំខាន់ទៅលើតម្រូវការរបស់ប្រជាពលរដ្ឋច្រើនជាងភាពទាន់សម័យ ប្រមុខរដ្ឋាភិបាលកម្ពុជានៅថ្ងៃទី22មីនានេះបានប្រកាសកាត់ផ្ដាច់អញ្ញាធិការនិងគណៈកម្មការចំនួន5ចេញពីការគ្រប់គ្រងរបស់គណៈរដ្ឋមន្ត្រីដែលលោកសុកអានបានកាន់កាប់អញ្ញាធិការទាំងនោះរួមមានអញ្ញាធិការអប្សរាគណៈកម្មការគ្រប់គ្រងផ្លូវដែកជាដើមត្រូវរុញបញ្ចូលទៅឲ្យក្រសួងវប្បធម៌និងក្រសួងសាធារណការគ្រប់គ្រងចំនួនវិញថ្លែងនៅក្នុងពិធីចែកសញ្ញាបត្រដល់កិរុសិស្សដែលបញ្ចប់ការសិក្សានៅវិទ្យាស្ថានជាតិអប់
ប្រធានកែរិតឥឡូវត្រូវពគុលមកឲ្យអាដាមហងជួនរុនជាប្រធានចាំបានថាមានពេលខ្លះមិនមែនអ្នកសារព័ត៌មានខុសទេប៉ុន្តែយើងអ្នកផ្ដល់ព័ត៌មានឲ្យគេខុសហួយ
ណាក់មានចេតនាអាក្រក់ក៏បង្រីកថែមទៅអត់មានដូចទេបង លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានរំលឹកប្រជាពលរដ្ឋកម្ពុជាថានៅថ្ងៃទី1មេសាខាងមុខនេះគ្រប់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងអនុវត្តការបញ្ចុះអត្រាការប្រាក់ 18% នៅក្នុងមួយឆ្នាំដែលកំណត់ដោយធនាគារជាតិនៃកម្ពុជាមិនតែប៉ុណ្ណោះលោកនាយករដ្ឋមន្ត្រីក៏បានប្រាប់ដំណឹងល្អដល់ប្រជាពលរដ្ឋដែរថាចាប់ពីថ្ងៃទី1មេសាតទៅតម្លៃអគ្គិសនីក៏ត្រូវបានបញ្ចុះផងដែរនៅក្នុងនោះអ្នកប្រ
ដំណ័យ1000រៀលនៅត្រឹម700រៀលដំណ័យនេះគឺសម្រាប់អ្នកតបណ្ដាញអគ្គិសនីជាតិចំណែកឯអ្នកមិនភ្ជាប់បណ្ដាញអគ្គិសនីជាតិក៏ត្រូវអំពាវនាវឲ្យចុះថ្លៃផងដែរ 24 ម៉ោងក្រោយសារព័ត៌មាននៅក្នុងស្រុកមួយចំនួនផ្សព្វផ្សាយពីគំនិតផ្ដួចផ្ដើមលុបបំបាត់ម៉ាស៊ីនដកប្រាក់ATM ATM របស់ពួកគេទោះបីជាបញ្ឈរនីតិតាំងឯកជននឹងសាធារណៈក្តីសុទ្ធតែមានប្រព័ន្ធសវត្ថិភាពរឹងមាំស្រាប់ទៅហើយស្រីសុភ័ក្រជូនព័ត៌មានក្រោយមានប្រតិកម្មជាច្រើនពីអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook អភិបាលរងរាជធានីភ្នំពេញលោកមានច័ន្ទយ៉ាដាបានបញ្ជាក់ប្រាប់វិទ្យុបារាំងនៅថ្ងៃពុធនេះថាគ្មានការលុបបំបាត់ម៉ាស៊ីនដកប្រាក់ក្នុងរាជធានីភ្នំពេញដោយការផ្សព្វផ្សាយខុសរបស់សារព័ត៌មានក្នុងស្រុកមួយចំនួននោះទេ លោកអភិបាលរងបន្ថែមថាសាលារាជធានីភ្នំពេញគ្រាន់តែស្នើឲ្យម្ចាស់ធនធានគីដែលដាក់តាំងទូ ATM នៅតាមទីសាធារណៈគួរមានទំនួលខុសត្រូវនិងគិតគូរពីបញ្ហាសន្តិសុខរបស់អ្នកទៅដកប្រាក់កុំឲ្យទុកចោលគ្មានអ្នកការពារនាំឲ្យមានហានិភ័យបើតាមលោកមានច័ន្ទយ៉ាដាដើម្បីរក្សាសុវត្ថិភាពទូម៉ាស៊ីនដកប្រាក់សាលាក្រុងរួមនឹងម្ចាស់ធនធានគីនឹងចុះទៅពិនិត្យមើលដោយផ្ទាល់ទៅលើទីតាំងស្នើសុំដាក់តាំងទូម៉ាស៊ីនដកប្រា
ដែលមានសមាជិកសរុប 83 គ្រឹះស្ថានឯកជនបានបញ្ជាក់ថាម៉ាស៊ីន ATM របស់សមាជិកដែលមានដាក់នៅតាមទីសាធារណៈមួយចំនួនគឺបានជួយរួមចំណែកច្រើនដល់ការអភិវឌ្ឍវិស័យហិរញ្ញវត្ថុនៅកម្ពុជាជាពិសេសផ្ដល់ភាពងាយស្រួលច្រើនដល់ពលរដ្ឋដើម្បីទៅដកប្រាក់របស់ពួកគេដែលបានផ្ញើនៅគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុលោកហ៊ូតអេងតុងយល់ថាហេតុការណ៍បំផ្ទុះទូម៉ាស៊ីនដកប្រាក់ ATM ក្រាន់តែជារឿងចៃដន្យប៉ុណ្ណោះហើយមិនអាចយកប្រាក់ចេញពីម៉ាស៊ីនបានឡើយពោលគឺក្រាន់តែខូចខាតគ្រឿងបន្លាស់អេឡិចត្រូនិកខាងក្រៅប៉ុណ្ណោះពីព្រោះក្នុងម៉ាស៊ីនដកប្រាក់មានទូដែកយ៉ាងរឹងមាំមួយដើម្បីការពារប្រាក់អតិថិជន លោកអិនចាន់នីប្រធាននាយកប្រតិបត្តិនៃធនាគារអេស៊ីលីដាដែលមានការិយាល័យចំនួន 236 ទូទាំងប្រទេសបញ្ជាក់ថាគ្រប់ម៉ាស៊ីន ATM របស់ធនាគារអេស៊ីលីដាគឺដាក់បញ្ឈរនៅលើទីតាំងឯកជនហើយមានប្រព័ន្ធការពារសុវត្ថិភាពគ្រប់គ្រាន់មានសុវត្ថិភាពព្រោះគ្រប់ម៉ាស៊ីន ATM របស់ធនាគារអេស៊ីលីដាទាំងអស់សុទ្ធតែមានកាមេរ៉ាថតសកម្មភាពព្រមទាំងមានប្រព័ន្ធចាប់រូបភាពដែលអាចឃ្លាំមើល 24 ម៉ោងផងដែរយ៉ាងណាក៏ដោយលោកអិនចាន់នីបន្ថែមថាកងកម្លាំងសមត្ថកិច្ចសាធារណៈគួរតែជួយការពារបន្ថែមទៅលើវិធានការការពាររបស់គ្រឹះស្ថានឯកជនដែលបានបំពេញកាតព្វកិច្ចបង់ពន្ធរួចរាល់ លោកសនជ័យប្រធានអង្គការសម្ព័ន្ធគណៈនាយកភាពសង្គមថ្លែងសាទរចំពោះការផ្ដួចផ្ដើមជជែករោគដំណោះស្រាយរួមមួយដើម្បីផ្ដល់សុវត្ថិភាពបន្ថែមទៀតដល់ម៉ាស៊ីនដកប្រាក់និងអតិថិជនប៉ុន្តែសមត្ថកិច្ចសាធារណៈក៏គួរតែពង្រឹងគុណភាពសេវាសាធារណៈបន្ថែមទៀតដូចគ្នាដែរលោកផ្ដល់យោបល់ថាដើម្បីរួមចំណែកការពារសុវត្ថិភាពទូ ATM និងអ្នកដកប្រាក់សាលាក្រុងគួរតែពង្រីកការតភ្ជាប់ភ្លើងបំភ្លឺនៅតាមទីសាធារណៈឲ្យបានកាន់តែច្រើនជាងមុនបន្តដាក់ពង្រីកសមត្ថកិច្ច ដល់ល្បាតទីក្រុងឲ្យបានញឹកញាប់និងអនុវត្តវិធានការត្រួតពិនិត្យអាវុធជាតិផ្ទុះនៅពេលយប់គួរធ្វើឲ្យបានសកម្មជាងមុន រាជរដ្ឋាភិបាលកម្ពុជាបានដាក់ផែនការឲ្យអគ្គនាយកដ្ឋានពន្ធដារប្រមូលចំនួនឲ្យបាន 1,700 លានដុល្លារនៅក្នុងឆ្នាំ 2017 និង 1,900 លានដុល្លារទៅ 2,000 លានដុល្លារនៅឆ្នាំ 2018 សូមបញ្ជាក់ថាចំនួនពន្ធរបស់កម្ពុជានៅក្នុងរយៈពេល 5 ឆ្នាំចុងក្រោយនេះបានកើនឡើងជាបន្តបន្ទាប់នៅក្នុងអត្រាជាមធ្យម 20% នៅក្នុងមួយឆ្នាំជាក់ស្ដែងនៅឆ្នាំ 2012 ចំនួនពន្ធមានត្រឹមតែ 700 លានដុល្លារតែប៉ុណ្ណោះប៉ុន្តែនៅឆ្នាំ 2017 នេះគឺត្រូវប្រមូលឲ្យបាន 1,700 លានដុល្លារដែលបានកើនឡើងជាង 1,000 លានដុល្លារ
រាជរដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃម្សិលមិញបានចេញអនុក្រឹត្យថ្មីមួយស្តីពីការពិន័យអន្តរការចំពោះអំពើល្មើសច្បាប់ចរាចរណ៍ផ្លូវគោកដោយសម្រេចលុបចោលទោសប្រមទណ្ឌមកជាការពិន័យប្រាក់វិញសូមជម្រាបជូនថាការចេញអនុក្រឹត្យថ្មីស្តីពីការពិន័យអន្តរការចំពោះអំពើល្មើសនិងច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកនេះមានការកែសម្រួលនៅមាត្រា 1 ដុល្លារប្រភេទយានយន្តវិញម្ដងយើងសូមនិយាយមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដើមនយោបាយពីក្រមប្រទេសនៅក្នុងសម្ព័ន្ធប្រឆាំងទល់នឹងរដ្ឋអ៊ីស្លាមរួមប្រជុំគ្នានៅក្នុងទីក្រុង Washington នៅថ្ងៃពុធនេះជាកិច្ចប្រជុំលើកទី1ចាប់តាំងតែពីឆ្នាំ2014មកនឹងក៏ជាឱកាសដើម្បីធ្វើការវាយតម្លៃឲ្យបានច្បាស់លាស់ទៅលើការវាយប្រយុទ្ធនៃសេរីនិងអ៊ីរ៉ាក់ក៏ព្រមទាំងនៅលើជំហរនៃរដ្ឋបាលថ
ប្រទេសរបស់ខ្លួនត្រូវធ្វើការរួមប្រជុំគ្នានៅទីក្រុងវ៉ាស៊ីនតោននាថ្ងៃពុធនេះការរួមប្រជុំក្នុងកម្រិតថ្នាក់ការទូតបែបនេះក៏ជាលើកទី1ហើយចាប់តាំងពីឆ្នាំ2004មកនិងក៏ជាឱកាសមួយដើម្បីធ្វើការវិយតម្លៃនៅលើការប្រយុទ្ធប្រឆាំងទល់នឹងពួកអ៊ីស្លាមជីហាតនៅស៊ីរីនិងនៅអ៊ីរ៉ាក់ជាពិសេសនៅលើជំហរនៃការចូលរួមរបស់រដ្ឋបាលថ្មីអាមេរិកផងដែរ នៅលើការប្រយុទ្ធនៅសមរភូមិមូសូលក្នុងប្រទេសអ៊ីរ៉ាក់កងទ័ពដ៏ថាពិបាលដែលមានចំនួនពីកងទ័ពសម្ព័ន្ធមិត្តអន្តរជាតិបានវាយរោលទៅមុខជាលំដាប់ក៏ប៉ុន្តែអង្គការរដ្ឋអ៊ីស្លាមនៅតែតស៊ូក្រាញដងយល់ជានិច្ចដែលជំរុញឲ្យការវាយប្រយុទ្ធគ្នានេះអាចអូសបន្លាយយូរជាច្រើនខែទៀតមុននឹងរំលោះបានយកទីក្រុងទីពីរនៃសេរីកងទ័ពអន្តរជាតិដែលជួយខាងចលនាឧទាមសេរីនិងក្រុមយុទ្ធជនគួបបានប៉ុនប៉ងចង់វាយដណ្
ប៉ុន្តែរដ្ឋបាលអាមេរិកលោកត្រាំនៅតែពុំទាន់កំណត់គោលនយោបាយរបស់ខ្លួនឱ្យបានច្បាស់លាស់នៅឡើយដែរលោកត្រាំដែលគ្រាន់តែបញ្ជាក់ពីការសន្យារបស់ខ្លួននៅក្នុងការកម្ចាត់សត្រូវឱ្យរលាយសាបសូន្យតែប៉ុណ្ណោះក្នុងន័យនេះដែរទើបវាមានប្រធានាធិបតីអាមេរិកបានស្នើបង្កើនថវិកាចំនួន10%នៅលើកិច្ចការពារជាតិដោយកាត់បន្ថយនៅលើការចំណាយកិច្ចការទូតវិញរហូតដល់30%ในเลือดสมนำเรื่องตัวจนเพียคลุ้นนังการรัฐบันตังที่ทากาได้รวมเตียงฉบับทำไมได้ห้ามเนี่ยดำเนินมกปีประเทศอาหรับจำนวนประมาณใบประเทศสัมปันมดอเมริกมันเอาโยกคอมพิวเตอร์ดักจบที่มวยนังคลุ้นได้โซมิเจธาสมัยประชุมในที่ของวอชิงตันเนี่ยใครปดนี้เตอร์บานประปดเตอร์ในมุนไงในกิจจาทำไมเกียรติได้นังประปดเตอร์ในที่ของเจเนฟรวิงรัฐอำนาจซีรีนังจลนาอุดเทียมซีรี ในที่ไงปฏิมาภัยปีมีนี้บ้านจุดบันรีบจำติเวียรุมละคุมุชนำในเพื่อกรรมเลอากาศยานทานอันตรายจิตกรองบริสเซลดาวมีนวัตมีนจูรุมระบาดแพร่มหาศาลฟิลิปหนึ่งอาเกะมหาศัยมาติลในที่ไงที่มาภัยปีชนำมุนิเพื่อกรรมวิประหะอากาศยานทานกรองบริสเซลบ้านสำหรับมนุษย์ดับประมวยเนี่ยให้เพื่อกรรมเลยจุ่มนอดรุดเพลิงกรองได้มวยกันไลน์ไงเดอร์ได้ก็บ้านสำหรับมนุษย์ดับประมวยเนี่ยโดยขณีมีนมนุษย์รองระบัวจำนวนใบไรมาภัย ใบไรมาเพย์เนี่ยในขนมเพื่อกรรมแต่งปีนี้คือเชียร์เพื่อกรรมทุนทองในขนมประวัติศาสตร์แบบเบลเยียมจุ่มวิ่งปอนามินิยังนั่งเวลหมกจุบอันตรากุมจุ่มวิ่งพร้อมซึนโซลินะในขนมในตีประกาศอันตรายชิดประจำเที่ยงในเปิลบันเตติดนี้ ในขณะเปิลมันได้มาเผยบุญมองพ้องจบวิสนาบารอดมันไตรกระทรวงมหาดไทยบานกรลับจัดอย่างสรงกรณ์แต่ตุลาการประกาศบางอังเกตปะท้อมในประเทศไทยอังกีตีมาเผยมวยมีเนียพลิมประชังตะนึงโลบริโนเลรูรอดมันไตรกระทรวงมหาดไทยบารังได้จบเรื่องอัศรยโยกโกนมันตอนเป็นไว้หมกเธอชีจุ่มลอยการสะเพียบานประกาศเลียนแหลงปิดดำเนินได้เหมือนบังอังเจียดดำเนินได้ลูกบานตะตุลกันกับประมาณ7บุญขายปนอิงฝักแมงจุงปอดำเนินปืนสดา
ជាសមាជិកតាំងពីយូររបស់បកសង្គមនិយមនិងជាមនុស្សចំណិតរបស់ប្រធានាធិបតីលោកប្រ៊ូណូលេរូត្រូវបង្ខំចិត្តចាកចេញពីរដ្ឋាភិបាលយ៉ាងតន់ហន់តែមួយខែគត់មុនការបោះឆ្នោតប្រធានាធិបតី មសាមញ្ញបន្ទាប់ពីបានទទួលជួបប្រធានាធិបតីនិងនាយករដ្ឋមន្ត្រីមកលោកលឺរូដែលចូលកាន់តំណែងដរសើបមួយនេះកាលពីខែធ្នូឆ្នាំ2016បានប្រកាសលាលែងចេញពីតំណែងភ្លាមដើម្បីកុំឲ្យប៉ះពាល់ដល់រូបភាពរបស់រដ្ឋាភិបាលសម្រាប់លោកក្នុងបរិបទនៃការគម្រាមកំហែងភេរវកម្មអ្នកមានទំនួលខុសត្រូវខ្ពស់មិនត្រូវប្រឡាក់ប្រឡោះជាប់ពាក់ព័ន្ធទៅនឹងការសង្ស័យចោទប្រកាន់អ្វីទាំងអស់ ក៏ប៉ុន្តែលោកប្រ៊ូណូលេរូនៅតែអះអាងការពារខ្លួនជានិច្ចថាលោកគឺជាមនុស្សស្អាតស្អំបានផ្ដល់កិច្ចសន្យាការងារខ្លីៗឲ្យទៅកូនៗក្នុងរយៈពេលមួយមានកំណត់យ៉ាងច្បាស់លាស់និងជាផ្លូវការស្របតាមការងារជាក់ស្ដែងតម្រូវលោកចង់សម្ដៅថាមិនមែនជាការងារបន្លំគេងយកលុយរត់ដោយករណីលោកហ្វីយ៉ុងបេក្ខជនប្រធានាធិបតីបក្សសាធារណរដ្ឋទេសូមបញ្ជាក់ថា លោកលឺរូបានជាប់អង្គការរបស់តុលាការពីបទបានយកកូនកូនមកធ្វើការជាជំនួយការសភាដោយកូនស្រីទាំងពីរនោះនៅជាកូនសិស្សនិងនិស្សិតនៅឡើយរឿងអាស្រូវនេះបានផ្ទុះឡើងដោយសារតែការទម្លាយរបស់សារព័ត៌មានក្នុងខណៈដែលរឿងអាស្រូវកេងបន្លំលុយរត់ដោយយកកូនប្រពន្ធមកធ្វើជាជំនួយការរបស់បេក្ខជនប្រធានាធិបតីបក្សសាធារណរដ្ឋលោកហ្វ្រង់ស័រហ្វីយ៉ុងកំពុងតែបន្តផុសផុលនៅឡើយ ហេតុដូច្នេះហើយបានជាភាគីរដ្ឋាភិបាលចាត់ទុកថាការលាលែងចេញពីតំណែងនេះគឺជាគំរូល្អបញ្ជាក់ថាមន្ត្រីថ្នាក់ណាក៏ឋិតនៅក្រោមច្បាប់និងត្រូវតែស្អាតស្អំម្យ៉ាងវិញទៀតករណីលោកលឺរូក៏ដូចជាលោកហ្វីយ៉ុងត្រូវជាប់អង្កេតនិងចោទប្រកាន់ពីសំណាក់តុលាការពិសេសមួយដែលបង្កើតឡើងដើម្បីប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយនិងការកិច្ចពន្ធតែមួយដូចគ្នាការបើកអង្កេតដល់លឿនរហ័សប្រឆាំងនឹងលោកបឺ ប្រ៊ូណូលេរូអាចបញ្ជាក់បានអំពីឯករាជ្យភាពរបស់តុលាការថាមិនស្ថិតនៅក្រោមគំនាបឬក៏មិនមែនជាឧបករណ៍នយោបាយរបស់រដ្ឋាភិបាលដោយដែលបេក្ខជនប្រធានាធិបតីបក្សសាធារណរដ្ឋហ្វីយ៉ុងធ្លាប់ចោទប្រកាន់ឡើយបកប្រឆាំងពេលនេះគ្មានហៅមាត់ធ្វើអត្ថាធិប្បាយអ្វីមួយម៉ាត់ទេនៅក្នុងរឿងអាស្រូវនេះ បន្ទាប់ពីអាមេរិកអង់គ្លេសក៏សម្រេចហាមមិនឲ្យអ្នកដំណើរតាមយន្តហោះមកពីប្រទេសនៅតំបន់មជ្ឈិមបូព៌ាកាន់ឧបករណ៍អេឡិចត្រូនិកជាប់ខ្លួនដែរសូមបញ្ជាក់ថាអញ្ញាធិការសន្តិសុខផ្ទៃក្នុងអាមេរិកទើបតែបានសម្រេចហាមមិនឲ្យអ្នកដំណើរតាមជើងយន្តហោះមកពីប្រទេសប្រាំបីនៅតំបន់អារ៉ាប់មិនឲ្យយកឧបករណ៍អេឡិចត្រូនិកទាំងឡាយណាដាក់តាមខ្លួនក្រៅពីទូរស័ព្ទដៃឡើយនេះគឺជាវិធានការដើម្បីបញ្ជាការធ្វើ
ដែលបានធ្វើទស្សនកិច្ចលើកដំបូងទៅកាន់ប្រទេសបែលហ្សិកនៅថ្ងៃទី23ឧសភាខាងមុខដើម្បីជួបប្រជុំជាមួយនឹងអង្គការណាតូយោងតាមសេចក្តីប្រកាសពីសេតាវិមានប្រធាននៃថាបតីលោកដូណាល់ត្រាំនឹងជួបប្រជុំជាមួយនឹងប្រមុខអង្គការណាតូដែលនឹងផ្តោតទៅលើកិច្ចសហប្រតិបត្តិការជាមួយនឹងអង្គការមួយនេះរួមទាំងបញ្ហាមួយចំនួនទៀតជាពិសេសការប្រយុទ្ធប្រឆាំងនឹងអង្គការភេរវនិយម Vichu Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dam Bong Krung Prasianuk Nang Kampong Cham 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ច្បាប់តាមទីនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងពីជំនាញនីតិភ្នៅប្រចាំថ្ងៃរៀបចំជូនដោយវ៉ាន់សុគន្ធានៅថ្ងៃនេះសុគន្ធាបានជួបសម្ភារលោកជូប៊ុនរិទ្ធលោកលើកឡើងថាករណីស្លាប់កម្មការនីម្នាក់នៅខណ្ឌសែនសុខគឺជាកំហុសរបស់រោងចក្រ ក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃយើងមានបានអន្តរាគមន៍ពីព្រំសិនសូលីណាជុំវិញបែលហ្សិកអឺរ៉ុបលឹកបួយឆ្នាំនៃភេរវកម្មនៅអាកាសយានដ្ឋានទីក្រុងប្រូសែលនៅក្នុងនាទីបទយកការរបស់យើងនៅថ្ងៃនេះអំណាវិនលើកឡើងពីមានខុមមួយនៅក្នុងខេត្តសៀមរាបជប៉ុនផ្ដល់ជំនួយដល់សិស្សបោះបង់ការសិក្សាឲ្យបានចូលរៀនវិញនិងខ្ញុំបញ្ចប់នៃកម្មវិធីរបស់យើងគឺជានាទីសុខភាពនិងអនាម័យរបស់យើងសម្ដែង
នៅថ្ងៃត្រង់នេះកម្មការនីម្នាក់បានស្លាប់យ៉ាងអនោចអធមនិងប៧អ្នកផ្សេងទៀតបានរងរបួសនៅពេលកំពុងទទួលទានអាហារថ្ងៃត្រង់ដោយសារតែការផ្ទុះលរចំហាយនៅក្នុងរោងចក្រមួយកន្លែងនៅក្នុងខណ្ឌសែនសុខរាជធានីភ្នំពេញជុំវិញហេតុការណ៍គ្រោះថ្នាក់ដែលពុំធ្លាប់កើតមាននេះវ៉ាន់សុគន្ធាបានជួបសម្ភាសន៍ជាមួយនឹងលោកជីវបុណ្ឌិតអ្នកនាំពាក្យបេឡាជាតិរបស់សន្តិសុខសង្គមដែលទទួលខុសត្រូវចំពោះបញ្ហាគ្រោះថ្
ដែលបានធ្វើឲ្យមានការបាត់បង់ជីវិតនៅថ្ងៃត្រង់នេះមានករណីផ្ទុះម៉ាស៊ីនមួយចេញពីរោងចក្រមួយកន្លែងនៅខណ្ឌសែនសុខដែលបណ្ដាលឲ្យកម្មការិនីម្នាក់បានស្លាប់ទាំងអនុជាធម៌និងប្រាំពីរអ្នកផ្សេងទៀតក្នុងនោះមានម្នាក់កំពុងមានផ្ទៃពោះផងបានរងរបួសជាបឋមនេះខ្ញុំចង់ឲ្យលោកបញ្ជាក់បន្តិចថាតើគ្រោះថ្នាក់នេះកើតឡើងដោយសារតែមូលហេតុអ្វីពិតប្រាកដបាទ ជាសូមជំរាបជូនថាឧបតវហេតុដែលបានកើតឡើងនៅរោងចក្រឈ្មោះស៊ិនបៃហ្គាមិនខូអេលធីឌីដែលមានអាស័យដ្ឋាននៅភូមិដំណាក់នៅសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញនេះរោងចក្រនេះគឺកាត់ដេរសម្លៀកបំពាក់និងផលិតស្បែកជើងដែលមានកម្មករសរុបរហូតដល់1,600តោនប្រហែល 1,600 ម៉ែត្រដល់ការនេះវាពាក់ព័ន្ធទៅនឹងមួយគឺបច្ចេកទេសនៃរោងចក្រមិនបានទូទាត់ទៅមើលលក្ខណៈបច្ចេកទេសឡនេះបានដដល់តែឡនេះគឺការធ្វើប្រហែលរបស់ខាងរោងចក្របុគ្គលមិនបានឲ្យបុគ្គលិកប្រចាំការមើលអំពីកម្ដៅវាបាទអញ្ចឹងនៅពេលដែលគឺឡើងកម្ដៅក៏គាត់មិនបានផ្អាករូបមកក៏ឈប់ក៏ធ្វើឲ្យកម្ដៅនោះវាឡើងខ្លាំងហើយក៏បានស្ទុះបំពង់ឡនឹងតែមានមុខកាត់វារហូតទៅដល់1ម៉ែត្រ 2 ទឹកហើយទៅដល
ហើយពេលទីធ្វើឲ្យប៉ះពាល់ដល់កម្មការនិយាយម្នាក់ទីគាត់ស្លាប់នៅកន្លែងកើតហេតុទាំងដងហើយដល់ឡាយសម្រាប់បងប្អូនទីតែក្នុងនោះគឺមានម្នាក់ដែលមានផ្ទៃគោះប៉ុន្តែរួចផុតអត់អីទេទាំងម្ដាយទាំងកូនបងប្អូនអ្នកនេះយើងបានបញ្ជូនគាត់ជាបន្ទាន់ដើម្បីមកសង្គ្រោះនៅទីពេទ្យសកលណាពេទ្យសង បាទហើយនៅក្នុងនោះខ្ញុំសូមម្នាក់ប៉ុន្តែមិនប៉ះពាល់ដល់ជីវិតទេហើយសូមលោកអ្នកទីប្រាវឬខាន់ទៀតខ្ញុំសូមជម្រាបជូនថាកម្មការនេះដែលគាត់គ្រោះថ្នាក់រហូតដល់ឆ្នាំនេះគាត់ឈ្មោះកុលសមរហើយគាត់មានប្តីហើយសំណាក់គាត់មានកូនទេហើយគាត់មានអាយុ40ឆ្នាំជាងហើយស្រុកកំណើតគាត់នៅភូមិទៀបឃុំស្រុកស្រុករមីហែកខេត្តបរិយា បើតាមប្រសាសន៍របស់លោកខាងដើមមុនហ្នឹងតើតន្ទឹងមូលហេតុនៃការកើតមានគ្រោះថ្នាក់នេះគឺនេះគឺជាការធ្វេសប្រហែសគឺជាកំហុសទាំងស្រុងរបស់ខាងរោចចាស់ហើយមិនចឹងបាទ ត្រង់ចំណុចនេះខ្ញុំសូមជម្រាបជូនថាជាទូទៅឡចំហាយគឺត្រូវមានតែបុគ្គលិកជំនាញហើយប្រចាំការត្រួតពិនិត្យមើលកម្ដៅជាប់ជាប្រចាំបាទហើយទៅថាកម្ដៅនេះតើមានតែសន្តិភាពប្រមាណចំហាយនឹងមានកម្រិតប្រមាណជាងនឹងគ្រប់គ្រាន់ទេមិនជាការធ្វើមួយរបស់រោងចក្រដែលគាត់មិនបានត្រួតពិនិត្យដល់តែធ្វើឲ្យឡចំហាយនេះវាឡើងកម្ដៅខ្លាំងដែលធ្វើឲ្យវាផ្ទុះជាបញ្ហាមួយ រោងចក្រដែលក្រុមការងារជំនាញរបស់ក្រសួងការងារមានខាងបសសហើយនឹងនាយកដ្ឋានពេទ្យការងារតាមការចាប់តាំងរបស់ឯកឧត្តមរងត្រីអត់សំឡេងគាត់ឲ្យចុះទៅជាបន្ទាន់ដើម្បីជួយពិនិត្យទៅលើរោងចក្រនេះតើតើវាមានបញ្ហាអីដូច្នេះយើងមើលទៅឃើញថាឡចំហាយនេះវាមានបញ្ហាដូច្នេះយើងត្រូវតែផ្អាកផ្សាយសម្រាប់ផលិតកម្មបន្តអត់សន្នដើម្បីឲ្យគាត់ធ្វើការកែលម្អរោងចក្រនេះឡើងវិញប្រមាណថ្ងៃទៅលោកបាទ ឥឡូវនេះគឺក្រុមការងារជំនាញដើម្បីចុះទៅត្រួតពិនិត្យមិនមែនត្រួតពិនិត្យមើលតែឡចំហាយនេះទេបាទដូច្នេះនៅទីយើងអាចចុះទៅត្រួតពិនិត្យមើលទៅលើស្ថានភាពបរិយាកាសនៅក្នុងរោងចក្រក៏ដូចជាក្រៅរោងចក្រថែមទៀតដូចជាបញ្ហាខ្យល់ចេញចូលសំណើមតាំងពីក្លិនតាំងពីពន្លឺតាំងពីកម្ដៅអីផ្សេងៗយើងត្រួតពិនិត្យមើលទាំងអស់តាំងពីបរិស្ថានអីក្នុងក្រៅរោងចក្រទាំងអស់ ដូច្នេះគណៈកម្មការយើងបានចុះទៅហើយដូច្នេះលំនិតនេះនឹងអាចទទួលបានលទ្ធផលទោះបីយ៉ាងណាក៏ដោយក្នុងនាមមន្ត្រីជំនាញគឺថាត្រូវតែដាក់បន្ទុកឲ្យទៅខាងរោងចក្រដើម្បីធ្វើការកែលម្អជួយយ៉ាងណាកុំឲ្យប៉ះពាល់ទៅដល់បងប្អូនកម្មករជាតិទៀតហើយនេះគឺជាបទពិសោធន៍មួយក៏សូមពៀវញើទៅដល់រោងចក្រដទៃទៀតសូមមានការប្រុងប្រយ័ត្នអំពីបញ្ហាឡចំហាយនេះ ប្រឡងមកគឺថាយើងបានផ្សព្វផ្សាយទៅដល់នយោជកក៏ដូចជាខាងរដ្ឋបាលរោងចក្រឲ្យយកចិត្តទុកដាក់អំពីបញ្ហាផ្សេងៗហើយជាពិសេសគឺឡចំហាយនេះបាទបាទបាទ
តើបេឡាជាតិរបស់សន្តិសុខសង្គមអាចនឹងមានវិធានការផ្លូវច្បាប់ណាមួយសម្រាប់រោងចក្រដែលធ្វើប្រហែលបែបនេះទេដែលធ្វើឲ្យជីវិតកម្មករស្របបាត់បង់ជីវិតនិងគ្រោះថ្នាក់ត្រូវបានទទួលការធានានិងការរ៉ាប់រងពីបសគឺយើងត្រូវប៉ុន្តែចំណែកខាងរោងចក្រវិញគឺថាយើងត្រូវតែចុះអត្តកាកិច្ចដើម្បីធ្វើការទួតពិនិត្យទៅលើលក្ខណៈបច្ចេកទេស ยังประคุณการในแต่ก่อนมันคือการกายลำอ้อยที่ยืนฝ่าก่อนตลอดตอนต้นโทษดอกก่อนคือการชุดชั่วรุมมือกับการผลักโดรุมมือกับก่อนคือการกายดำเนินการกายลำอ้อยบานเตรมเตรยจะตามแหลกหนักใจเจ็บวิ่งบานยังเอาชนะการล้างวิ่งบานสมบูรณ์ปัญหาที่เจอตัวการตะตมยืนรุมมือกับวิธีในการพิจารณาจุดนี้ระบบกระทรวงการเงินเยอะไปบานมันมีวิธีในการตามเพื่อจะบอลยืนอัดตอนเชียนดอกบันยังเทปันได้ยืนที่ได้เมื่อจะไหนถ้าปัญหานี้ที่การตั้งโดยสารของพ่อการไฟประให้การชี้เชี่ยการไฟประให้ระบบเนี
ពលរដ្ឋនឹងកតាំងឯកសារនេះជាទីមានរបាយការណ៍មានដំណាក់ការជាដើមបាទបាទលោកជឿបណ្ឌិតងាកមករឿងកម្មករដែលបានស្លាប់នឹងរងរបួសវិញសម្រាប់បេឡាចិត្តរបបសន្តិសុខសង្គមតើនឹងដោះស្រាយពួកគាត់ដោយរបៀបណាទៅបាទ តែព័ន្ធទៅនឹងបញ្ហាបងប្អូនយើងជាសិស្សកម្មការនៃម្នាក់ដែលបានផ្លាស់ប្តូរជីវិតនេះគឺគាត់នឹងទទួលបាននៅក្នុងរបបសន្តិសុខសង្គមសម្រាប់ក្រុមគ្រួសាររបស់គាត់ជាមួយគ្នាប៉ុន្តែទីពីរគឺមានជនចាស់ជរានៅក្នុងបន្ទុកផ្ទាល់របស់គាត់ជាមានពុកម្ដាយក៏ដូចជាបងប្អូនជីដូនជីតាឯគាត់ហើយគាត់រស់នៅក្នុងរបស់ជនរងគ្រោះជាក្នុងក្រុមនៃក្រុមរបបសន្តិសុខសង្គមសម្រាប់ជួយដល់គាត់ហើយមានសហគមន៍នៅជាមួយនឹងការដ
ហើយគឺអ្នកមិនទូនកម្មកោយើងដែលគាត់រងរបួសចំនួនប្រហែលអ្នកធ្វើមិនដែរហើយស្ត្រីក៏មានផ្ទៃពោះនោះគឺមិនប៉ះពាល់ដល់គូនៅក្នុងផ្ទៃឬក៏ប៉ះពាល់ដល់គាត់ទេអញ្ចឹងរួចផុតពីជីវិតមិនបញ្ហាទេតែ6នាក់ទៀតក៏មិនមានរបួសធ្ងន់ណាស់ឬរបួសស្រាលទេដូច្នេះគាត់ទទួលបានការពិនិត្យនិងការព្យាបាលរហូតដល់ជាសះស្បើយ แล้วเราก็มีประสบการณ์เราไปดูโจทย์การเงินในหลายที่ก็ตัวบ้านอาจจะมีย้อนจีจรอนที่บอสโต้ไอ้มูจิตที่ท่าในเรื่องคณะกฎในสมรภูมิการเงินนี่คือโรงจ่ามันกัดลอยกฎเองมันกัดกระชูกระหายกฎเองนั่นคือมันดำเนินเอาไว้โรงจ่านี่คือกัดลอยกฎเองคือเอากฎสมรภูมิการเงินมาเอากฎสรุปบัวเป็นจำเอากฎจุดการเงินไปบัดการณ์ในการณ์นี้ได้สลับตัวบ้านที่สมนองที่ทำการจำนวนประมาณได้หรือเปล่า แต่ก่อนเป็นนั่งจำนวนตักลอยนี่คือยังมันอาจจะลอยตรมตรือบานที่เราทราบยังเงินรูปมวลแกะเนื้อเลยประชูก่อนจังอะไรจะเลยประไทยคนก่อนโดยเฉพาะยังเงินรูปมวลคือเนี้ยตลอดชูนี่ก็เจียเรียงรอไข่แต่ยังเงินรูปมวลคือเนี้ยเดือดเจียตกใจตัวปานมันกรมครูซาประดิบานมาเจียร้อยโกนบานมาเจียร้อยที่ยังเงินรูปมวลคือเนี้ยแกะเนื้อให้คือเนี้ยเอาก่อนไป อาจจะประมาณที่สำหรับตัวโลกอาจจะประมาณบางที่บ้างแต่ในยังบ่งถึงว่าอาจจะประมาณนั้นจำนวนเจ็ดสิบแปดสิบร้อยในประชูปกติได้ก่อนนั่นก็คือบ้านสำหรับอุปถัมภ์สำหรับโครงการต่างๆคนไหนจะแนะนำระบุคือทางนี้ในระบุสร้างระบุทุนก็ยังบ้านกัดคู่โดยที่ต่างๆคนใดโดยสารเนี่ยระบุนี่คือทางยิ่งเอาตัวสำหรับชีวาโลตัดที่สัตว์เบาให้บ้านเอาก็เพื่อตลอดเลยโจทย์การเป็นแบบยังโดยที่มันเป็นปัญหาจอดที่ให้หนึ่งคณะได้ก่อนชีวาในที่ก่อนมันจริง โดยที่ทางปสชจะเนี่ยสูตรตรองจะทางที่เป็ดให้กรมการเงินของบ้านรอบนู้นชีวิตเนี่ยเงินที่เป็ดหกสองแปดพุทธมาเนี่ยก็ยังบ้านจะตกระดับชมพูกว้างคืออย่างนั้นแต่ไปเอากรุงเป็ดยังปีนี้ในชีวาร์ก่อนเอาบ้านชักจีสักหน่อยของนายบัดสำหรับเนี่ยในโรงระบบใครแต่ปีการเจงทวิการสำหรับชีวาร์เอ้ยเงินจะสมนองไอ้ประเทศติดติดลูกสำหรับผู้คนบ้านได้ยินเรียนสำหรับประอุปถัมภ์ก่อนสำหรับประจำไงในเป็ดแต่ก็สำหรับการเงินคือเงินประดอลชุนกว้าง ไทยนั่งยืนระบบอุปถัมภ์เต็มเตี้ยตามโครบบสังสมคมดำเนินการในโครงการสำเนาโครงการประชุมระบบปวดไปในชาติยังเอาไปได้ให้สมอกรมเจริญเต้นลูกจิบันเต็ดได้บานประบบสัมเพียดอกชุมนาเป็นนี่สมจิบันเต็ดลูกเนี่ยสตาร์ทาลูกจิบันเอริสคือเจียแนนอมเปียเบลาเจ็ดระบบสันเดชสกสังคมสมจิบันเต็ดลูกบ้านตาสมจิบันเต็ดลูกบ้านสมอกรม กาวิธีนิสหการอุปถัมภ์ได้อสดกีนาลกีนาลมุ้ยสำหรับการชื่อจกจับมุ้ยกีนาลสอลสำหรับเป็นเจ้าคำด้านหนึ่งกาเปียเหมือนเอาขมิ้นประกาศ
ដែលបានបង្ហាញពីភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេដែលគូពាណិជ្ជកម្មរបស់លោកអ្នក ស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបានបង្ហាញភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិពីរ៉ាមីតទីភ្នាក់ងារបកប្រែនាំមកគេសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយពីបែលជិតរំលឹកខួបមួយឆ្នាំនៃភារកម្មនៅអាកាសយានដ្ឋានក្រុងប្រូសែលជំនាញព័ត៌មាននេះមានបាត់អន្តរកម្មពីព្រឹមសឿនសេលីណាជម្រាបសួរសេលីណាជម្រាបសួរសផាន់សេលីណានៅតាមប្រទេសជឿនលឿនដូចជាបារាំងនិងបែលជិតកាកាពីសវត្ថិភាពតាមអាកាសយានដ្ឋានហាក់ដូចជារឹងតឹងណាស់ដែរប៉ុន្តែនៅតែមិនអាចជៀសផុតពីការវាយប្រហារផ្សេងៗបាន
ដែលមានចំនួនមនុស្សច្រើនជាងគេនៅក្នុងប្រទេសកម្ពុជាដោយសារតែមានការប្រកាសចោះទេវតៃមានចន្លោះប្រហោងចំណុចហើយលោកយើងដឹងស្រាប់ហើយអាកាសយានឋានសួនច្បារទីប្រជុំជននានាដែលជាទីសាធារណៈតែងតែមានមនុស្សចុះឡើងមានមនុស្សចាក់គេចាក់ឯងបានដែរដូច្នេះទោះជាដាក់ប្រព័ន្ធការពាររងមាំយ៉ាងណាក៏គេពិបាកដឹងមុនពីហេតុការងារងាយបែបនេះដែរនេះយើងមិននិយាយពីចន្លោះប្រហោងផ្នែកការពារឧទាហរណ៍ដូចជាខាងផ្នែកចារកិច្ចដែលត្រូវផ្ដល់ព័ត
ចាប់បើកិតទាំងចន្លោះប្រហោងទាំងបញ្ហាទាំងអស់នេះវារិទ្ធធ្វើឲ្យការការពារសុវត្ថិភាពពិបាកសម្រេចបានទាំងស្រុងណាស់ ចាសលីណាអឺរ៉ុបគឺជាផ្ទាំងស៊ីបធំរបស់ក្រុមភេរវកជនតែហេតុអីបានជាគេមិនតាមដានត្រួតពិនិត្យឆែកឆេរឲ្យបានតាំងតែពីជាច្រើនគីឡូម៉ែត្រពីអាកាសយានដ្ឋានហើយអាកាសយានដ្ឋានបេនគូរីយ៉ុងនៅអ៊ីស្រាអែលគឺជាអាកាសយានដ្ឋានមានសុវត្ថិភាពហើយនាំមុខគេនៅក្នុងពិភពលោកជាគំរូសម្រាប់អឺរ៉ុបក៏ដូចជាសម្រាប់ប្រទេសផ្សេងៗទៀតផងដែរហើយដើម្បីបានជាអឺរ៉ុបធំធំមិនអាចធ្វើបាន អាកាសយានដ្ឋានបេនគូរីយ៉ុងនៅអ៊ីស្រាអែលមានការការពារសុវត្ថិភាពល្អណាស់សំណងអាកាសយានដ្ឋានអ៊ីស្រាអែលគឺផ្ដោតលើសន្តិសុខនិងតែម្ដងការឆែកឆេរត្រួតពិនិត្យមានតាំងពីច្រើនគីឡូម៉ែត្រមុនចូលទៅដល់អគារព្រលានយន្តហោះទៅហើយហើយនៅក្នុងព្រលានវិញការឆែកឆេរអ្នកដំណើរក៏តឹងតែងតាមច្រើនកន្លែងដែរប៉ុន្តែសុខថាហេតុអ្វីក៏ប្រទេសនៅអឺរ៉ុបដូចជាបារាំងអញ្ចឹងធ្វើមិនបានដូចអ៊ីស្រាអែល អាកាសយានដ្ឋានអឺរ៉ុបដូចជានៅបារាំងមានមនុស្សចេញចូលច្រើនជាងអ៊ីស្រាអែលឆ្ងាយណាស់ឧទាហរណ៍ដូចជានៅប៉ារីព្រលានយន្តហោះអូកលីមានអ្នកដំណើរមួយឆ្នាំមួយឆ្នាំដល់ទៅ30លានអ្នកហើយបើនៅខាងព្រលានរុស្ស៊ីសាដូហ្គោលវិញអ្នកដំណើរមួយឆ្នាំមានដល់ទៅ66លានអ្នកគឺច្រើនណាស់សព្វាន់ អាកាសយានដ្ឋានអ៊ីស្រាអែលបានគួរយងមានអ្នកដំណើរមកដល់6លានអ្នកទេមួយឆ្នាំដូច្នេះការដែលមានអ្នកដំណើរតិចនៅអ៊ីស្រាអែលវាងាយស្រួលឲ្យអាជ្ញាធរពង្រឹងសុវត្ថិភាពបានម៉ត់ចត់ជាងការដែលមានអ្នកដំណើរចេញចូលច្រើន អញ្ញាធរអាកាសយានដ្ឋាននៅក្រុងប៉ារីលើកឡើងថាបើគេហ៊ានដាក់របាំងត្រួតពិនិត្យតាំងតែពីច្រើនគីឡូម៉ែត្រមុនទៅដល់ព្រលានទៅហើយនោះអាចនឹងនាំឲ្យកកស្ទះចរាចរណ៍រថយន្តហើយបើត្រួតពិនិត្យមនុស្សគ្រប់រូបឲ្យម៉ត់ចត់តាំងតែពីទ្វារចូលអគារព្រលានទៅហើយក៏នាំឲ្យមានមនុស្សតម្រង់ជួរតទៅគ្នាវែងឆ្ងាយចាំយូរដែរនិយាយទៅការតម្រង់ជួរនេះវាអាចតែភ្នែកក្រុមភេរវកជនទៅវិញទេគឺវាងាយឲ្យមានការវាយប្រហារកើតឡើង
ដែលមានអ្វីល្អទេដើម្បីការពារសុវត្ថិភាពអាកាសយានដ្ឋាននោះសូលីណា ការពង្រឹងវិធានការពង្រឹងកងកម្លាំងការពារប្រឈមនិងការគម្រាមកំហែងគឺមិនអាចទាត់ចោលទេហើយទន្ទឹមនេះដែរសំខាន់បំផុតគេមិនត្រូវភ្លេចដែរទេថាធ្វើយ៉ាងណាក៏ដោយការពារយ៉ាងណាក៏ដោយគឺកុំឲ្យការការពារសុវត្ថិភាពហួសហេតុរហូតដល់ទៅបង្អាក់ដំណើររបស់អ្នកធ្វើដំណើរនៅតាមព្រលានយន្តហោះដែរនេះជាវិធានការការពារដែលសមស្របនៃចំពោះមុខសូមបញ្ជាក់ថាបារាំងបានចេញផែនការពិសេសការពារសន្តិសុខនៅតាមអាកាសយានដ្ឋានប្រឈមនិងការគម្រាមកំហែង
ដែលបានបង្រឹងសន្តិសុខខ្លួនកាន់តែខ្ពស់ពិសេសវិធានការតាមដានអ្នកដំណើរឬតាមដានមនុស្សដែលមានអាការៈកិរិយាគួរសង្ស័យតែម្ដងអាកាសយានដ្ឋាននៅប៉ារីសក៏ក្រុងដាក់ចេញប្រព័ន្ធចាប់អត្តសញ្ញាណមុខមនុស្សដែលប៉ូលីសចាត់ទុកថាគ្រោះថ្នាក់ដែរ
ឃើញថាទោះជាអាញាធរបារាំងចាត់វិធានការសន្តិសុខតាំងតែយ៉ាងណាក៏នៅអឺរ៉ុបបារាំងរងគ្រោះភ័យរកម្មច្រើនគួសមប៉ុន្មានឆ្នាំចុងក្រោយនេះប្រៀបនឹងបែលហ្ស៊ិកឬក៏អាល្លឺម៉ង់ដូច្នេះការការពារសុវត្ថិភាពសន្តិសុខឲ្យបានល្អ បន្ទាប់ពីរដ្ឋាភិបាលកម្ពុជាបង្ហាញពីគម្រោងអភិវឌ្ឍផ្លូវដែកគឺពលរដ្ឋរស់នៅតាមបណ្ដោយផ្លូវរត់ភ្លើងនេះបានចុះផ្លូវធ្វើការតវ៉ាជាបន្តបន្ទាប់បំណងចង់ឲ្យសាលារដ្ឋាភិបាលភ្នំពេញផ្ដល់ព័ត៌មានឲ្យបានច្បាស់ពីគម្រោងនេះកន្លងមកអភិបាលរដ្ឋាភិបាលភ្នំពេញបង្ហើបថានឹងអភិវឌ្ឍផ្លូវប៉ះពាល់ដីពលរដ្ឋយ៉ាងតិចដល់ 5 ម៉ែត្រពីអសង្ខាងនៃផ្លូវរត់ភ្លើងជួបជាមួយនឹងពល
ចំពោះនឹងការអភិវឌ្ឍទេតែស្នើសុំកុំឲ្យមានការបណ្តេញចេញដូច្នេះសូមអញ្ជើញស្ដាប់បទយកការរបស់អេងគីមហុង ទឹកភ្លើងដែកដែលដុះដោយស្មៅមានកំទេចកំទីដុំថ្មនៅលីឡំជាមួយសម្រាប់ផងនោះគឺពលរដ្ឋរស់នៅសង្ខាំងផ្លូវបានលក់ដូររៀងៗខ្លួននៅមុខផ្ទះដែលមានទំហំធំល្មមដែលជាប្រភេទផ្ទះជួលឬផ្ទះបន្សល់ទុកកាលពីចំនួនដើមអាចនិយាយបានថាជាតំបន់អំណាចធិបតេយ្យដែលពលរដ្ឋនៅទីនោះអ្នកខ្លះអង្គុយជុំជុំគ្នាប្រមូលផ្ដុំអ្នកខ្លះទៀតក៏លេងល្បែងស៊ីសងជាដើម នៅពីមុខតោផ្លូវដាក់ដោយទឹករៀងបែកផកតិចតិចស្ត្រីវ័យចំណាស់ម្នាក់កំពុងជិនត្រីសម្រាប់លក់ប្រចាំថ្ងៃបានងាកមកនិយាយក្នុងទឹកមុខយ៉ាងស្រទន់ថាចាតែថាមិនណាទៅបីឲ្យចេញក៏មិនអីដែរគាត់ថាអាវាសំស្របអញ្ចឹងណាមកកាលណារស់នៅយូរហើយចឹងមានការសោកស្ដាយជាបរិបទរឹងរយយូរហើយតាំងពីអត់ផ្លូវតាំងពីទឹកលិចខ្ញុំចង់ជិះកេះនោះ แล้วเวียแล้วเวียไปกาบ้านจังแล้วจะสบายเจ็บบ่รอดเลยแต่ถ้าบ่ถ้ารถเตยกลางให้ก็ต้มเตยตามวิธีนั้นว่าถ้าเอาคอยหรือมือก็เอาเหมือนกันก็ไม่เอาแต่เอาจนเจ็บบ่รอดเลยอย่างจังเลยเน้นๆแต่บ่ซึ่งจะเอาจนเหมือนปักกัวประการของคุณบ่อมเนี่ยจ้าปักกัวจรามร้านอารมณ์ความโปร่งสาไปแล้ว มันยังไม่ได้นะจ้าเงินทองจ้างเขาที่ทางเรื่องมันก็ชอบดาวดาวเหมือนกันจ้าแกแกถ้าแกเงินเท่าไอ้ก่อนนะดังไปกี่โจ้ฟ้อนถ้าแกบานเลยบานเลยเรียนไปไหนบุญเพลินต้องเป็นบ้านมันจริงสำเร็จบ้านแต่สมมติมันจริงชั่วสตรีวัยห้าสิบนาวุฒิหลอดโจ้เพลย์ตัววันนั่นคือไอ้ได้บานต่อแทนอ๋อก็แกแกยอดได้แต่ถ้าจะสอบจะบ้านยังไงจ้า คืออ้อยอ้อยจากที่อ้อยยืนนั่งตัวใบใครหรือมวยตัวยางไม่ได้ไปยืนอัดไปแต่ก็ซาไปเจนเอาเจนมองด้วยมันเป็นเจ็ดมันเจ็ดแต่ก็อ้อมเจนก็คือถอนคอยหรือบอกอ้อมแต่ก็คืออัดซ้อนเมนจำลายถ้าเจนคือคนเลิกของนู้นมันชงายประมาณปีตีนี้ชมบานแต่ดอกกันไล่โปรโมทดอกมวยดาวมีนสตรีใบบุญเนี่ยกำปองจะเจ๊กเนี่ยตายมันดันเยี่ยเปียไว้ตี แต่ปกติบานสายโปร่งเนี่ยแต่ตอนนั้นกลุ่มโรงอภิวัตน์ผลิตได้นี่มันจะเป็นไอ้เทปไหนแต่กลุ่มเดียวไอ้ออกคันเนื้อไอ้จังอ่ะตอนถ้าเบอร์หมอกปีอ่ะมาทำแผ่นดอกไม้เนี่ยมันจะชวนใครจะต้มมาต้มบานหมอกไม้ปีไม้ทอยมาเว้นกูบานเบอร์ถ้าไปกับน้องถ้าทำแผ่นดอกไม้น้องกูไปจะชวนใครจะไอ้เทปได้ยังกับน้องอ่ะอาจจะบานเนื้อ มาเกิดดังจากบ้านคือจังคือเพลินนุ่งกระช่างทั้งบ้านเพลินอ๋อแม่นาคืออดีตเพลินคือเกย์อดีตเพลินของเพลินนั่งไงอาชีพชวนยังบ้านหัวเนื้อพององท้าโซเพลินเฮ้ยไปเฮ้ยใช้ดังชีชวนเช่นนั่งนั่งกีฬาต่อวาที่ได้ก่อนท่ามนเวรเจตลือใจคือยอดเต้ยังเจตลังคือต่อวายังเท่านั้น พิจารณ์ปวดบานอ่างทารุณเลยบรรดาพลอยพลอยจุดมาเผยชั้นมาหรือสามสับชั้นมาคอยเนี่ยคลาดมือทารุณเลยตีนิตังปีเวียนเปรย์ดอกทรบหรือตึกหลิกตรมตรงชั้นเขากดบานจับจิตสุนุธาตาเอาปุกวัตนาติดสเตรมเนี่ยติดได้สำได้บ้าน นี่เจ๊ปรับช่องขนมสำเร็จสกสับทางแต่ตัวว้ายโวยมันเลยยืงมันเนี่ยเอาหน่อยมอมตา
mình lùi tình đầy cái nơi ná nơ nơi ôm màn là vì cái trời cả đầy nhường tránh là vì cái thôi đó thân nặng nắng dương ọt mình lại lấy nơi chua thà nẹ nà mình to và nẹ nà mình to và cái trời to và ai lúc kia xong bây ta khăn lơ vân hôm nay từ xua kê mử ta kê to và tận hồn chùm rốt cứ chia cái lại này dương xong khăn nà lúc kia vậy tớ nẹ nà có đôi nẹ nà đây mình tha nẹ miên nẹ kroi tại bờ sân thì nẹ miên vinh kê mình bên màu nơi phở tiệp lương ấy ໄດ້ຄືມັນຈູບໄດ້ໄດ້ປູກກວດລົງຊິໃນຕຽງຫນ້ອຍບໍ່ຊິໄດ້ຊົມໃຫຍ່ຕ້ອງຈັ່ງຫມໍນົມໃນຕິດຕួយໃນມຸກຕຽສະໄຕແມ່ຕິດຫາງທາກວດຕາມປໍລັດອ້າຍຕິດດາປន្តែຖືຍັງນາກໍໄດ້ກໍອ້າຍຕິດກວດພລາສຕິປີກໄລໃນກໍລຸນເນື້ອຕົນໃນກໄລໃສງໂອເຄອັດຕອນຫາຍເກຫາຍໂຕປະຈົມນະແຕ່ເກອັດຕອນມີຕໍວ່າຕໍ່ອີ່ຂໍນະເກຫາຍໂຕປະຈົມນັ້ນຂ້ອຍນະຄົນໄ
chắc kìm sẵn á, chăm mơ kê sẵn á nà. Dường toàn đăng thái ca kê mạch ấy mạch. Tại sao mình kê mà bỏ thả thơ, phlang thơ ấy nâng chăm mơ mạch kê mạch. Chà đập thèm mấy lúc mà mình đi ta qua đập thèm mạch nâng thơm vốn. Vừa bà ai tôi vào ban dường thơm vốn dường mình ấy nà. Chà dường về đây ngài dài này đào thơ mọt bằng nông. Thôi khlang dường nâng tiết ai. Phụ lưu thì tha thơ bà lai bì khối mà tiệt. Lai bì khối nó lưu tha xàm sắp mài tiệt. Lai gom sáng kháng. Vì ách bà hơi. Còn ta ở dưỡng nó xa tí tút. Thơ tế hả nơi thế? Chưa tỏ. Chưa tỏ ba. Tạm là kì thơ mất dưỡng thơ dưỡng tạm kì thế nè. Dưỡng tỏ ba ta dưỡng cô mình ca. Chạm mơ ta kì nè sọc nè phung cục nè nè. Còn nào lưu kì giới tha mình ai chứ mình ách bà đó tế hơi mà tới. Một lời cái bà hít tích đá, lời dương người miền xẹp nhắc cái bà hít. Bà phèm đọc mà. Từ trên này biết có cực bạp gì đài. Bà xong thả, đôi thả, hồi thoi tình tuổi ấy chăng á. Bà ngay đôi thả ruột thập trong vô, anh đang nhầm tiệm thiếp á. Thả đọc mà anh chăng á, xong thấm bùm bấy anh chăng á. Bà ta năng miền to và xây cái hộp tê. Bà phèm đọc mà về ổ chớn á. Thế anh cứ ta về ổ chớn mà. Vì đôi thật chàng nhóm ấy chỗ đó có nồng thay em tiết nè. Nè, vẫn ta bắt hạt đọc máy. Đọc máy có ớt tình tuổi. Đôi thật, thằng ớt nó có ớt tình tuổi chăng á. Vì mình ớt trốn thì anh hay. Anh chăng đăng mấy em mấy bơ. Mình đăng máy, tôi ớt đôi thật ớt chất bạc nhắn á. Mà đoàn thật đọc máy chăng tao. Mà đoàn thật thèm lắm, đăng dối mùi nè chăng mùi. Nhưng mà đó bên hợp con đi ngọt đó còn bị nào. อาจารย์อาจารย์ฉบับหลอดฮะโยปนาปนาไอ้เอาฉบับทาปนังไอ้อาบเทียนจ้าป้าบัดดอกไม้ก็ป้าติดตัวเด้ประธานแผ่นบัดป้าเฉินสมัญจะทาดำบองไล่รถทับพิบามเมียนกลุ่มโรงสร้างสองเพลือเบือนเลื่อนปีริจินีพรุ่งปิ้งแต่การบริยนหออันตรายเทียน การปีใครไม่ทราบนางปีปอนดับประมุยแต่กลอยมกโลกในจุรมันไรบ้านประกาศลบจอกลุ่มโรงนิเวศนั่งจุ่มนู่นในการกายลำอเพลิดได้ปีสถานีรักเพลิงกิโลเมตรเลยกลุ่มมุ้ยทั่วเจี๊ยบเพลิดเกิดสู้สำนักทั่วดำนาวิ่งดำใบบินจอกกาตัวเปรียมีนาเราซึ่งจำฝังเรื่องไงโอ้ยยำนาจุ้ยก่อนยำนาตั้งวิชามการซับป่ะจะเพิ่มไม่เบอร์สลายเชี่ยกรมดังทำไม่เบอร์ว่าเตาคาย เออประตูการติดด้วยประตูอายุเราพองเต้าประตูการอ่ะนั่ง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 
chia chun đây quạt sông chẳng bàn chẳng á đang á về phá phóng tịch xuôi bằng tay hơi rốt đang tham mấy tí mấy tiểu đây nắng về trăm mươi con sân rừng hà bạch chênh bạch trăng ấy khuyên tại bạch chênh bạch trăng ấy thế còn là tha sông tam sầm rùa chẳng á nha và thu và thoi tịch xuôi tao cũng mau về chơi phê cho phần năng tê
ពីសំណាក់ក្រុមប្រឹក្សាជាតិរបស់ប្រធានាធិបតីលោកហ៊ុនសែនបានចេញសេចក្តីថ្លែងការណ៍ថាប្រទេសកម្ពុជាបានបញ្ជាក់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 ថាប្រទេសកម្ពុជាប